អរុណសួស្តីកូនកូនសំណប់ដួងហារតីសំណប់ដួងកែវនេត្រាកូនមានទឹក10មានទឹក100 1គីឡូថ្ងៃនេះគឺជាថ្ងៃអាទិត្យទី29ខែ3ឆ្នាំ2026កូនកូននឹងទទួលបាននៅតម្រុយប្រចាំថ្ងៃដែលម៉ែសម្រិតសម្រាំងយ៉ាងអស់ពីចិត្តអស់ពីកាយដើម្បីស្វែងរកលេខដែលមានភាគរយខ្ពស់ខ្ពស់លេខល្អល្អលេខចាក់ត្រូវចំថ្ងៃដើម្បីឲ្យចំណេញលុយលៀបចំណេញលុយហេងច្រើនច្រើនគ្រប់គ្រប់គ្នាចាបើយើងមានក្បួនល្អហើយនៅឡើយទុកដល់ណាទៀតបញ្ចេញមកចាចិត្តចូលឆ្នាំហើយយកមកគណនាស្វែងរកលេខដែលចេញចាដែលចេញចាបើសិនជាលេខអត់ចេញទេអាហ្នឹងបានន័យថាអឺលេខហ្នឹងគេសម្រុកចាក់ច្រើនណាចាព្រោះឥឡូវក្បួនចឹងម៉ែសង្កេតឃើញថាគេចេះសឹងគ្រប់គ្នាហើយសម្បីអ្នកធម្មតាឥឡូវបង្ហោះលេខ free free ដែលគាត់អឺជាអ្នករលុយណាតាម Facebook តាម YouTube អីក្មេងៗឥឡូវគឺគាត់យកលេខផុសមកសិតតែលេខចឹងទាំងអស់ចាអញ្ចឹងយើងត្រូវមានការប្រុងប្រយ័ត្នបើលេខដែលយើងកំពុងតែសម្រុកចាក់លេខដែលយើងថាល្អចង់ចេញចំថ្ងៃស្រាប់តែផោះប្រុងព្រាតអានឹងម៉ែដកថយចាដកថយមកជំហានមកយើងរកលេខណាដែលភាគរយទៀបជាងតែបន្តិចដូចតែ97% 98%អីហ្នឹងហើយលេខដែលត្រូវចេញក្នុងថ្ងៃថ្ងៃនឹងដែរហើយជាលេខដែលគេអត់បង្ហោះអឺ free ប្រងព្រាតចាអញ្ចឹងយើងត្រូវញឹកកូនចាទាំងពីរលេខទាំង3លេខយើងត្រូវបើសិនជាយើងអត់ដកថយទេយើងនៅតែតតឹងរឹងតតឹងនៅតែដាក់លេខដែល100%ត្រូវចេញនឹងទៀតគឺអត់យើងខាតបង់លុយចាចេះដល់លេខល្អមកទៀតយើងអត់មានលុយចាក់អញ្ចឹងលេខល្អហើយត្រូវតែចេះរៀបកាឡាដើរចាកូនរៀបកាឡាដើរបើសិនជាលេខនឹងយើងធ្លាប់ត្រូវញឹកចំណេញលេខនឹងញឹកហើយច្រើនដងច្រើនសារទៀតរត់តែប្រយ័ត្ននៅពេលដែលលេខនឹងត្រូវមកចេញម្ដងទៀតចាដូច3លេខអីជាពិសេស3លេខចាដែលត្រូវញឹកចំណេញលេខនឹងអឺញយញយអញ្ចឹងដល់តែមកលើកក្រោយទៀតគឺគេដាក់រៀបផ្ទះឲ្យកូនចាអាចណាពជា5 6ថ្ងៃអីល្មមតែយើងស្ពឹកមុខដែរនឹងលង្ខឹងអស់កម្លាំងឈប់ដាក់ចេញផ្លេតអញ្ចឹងលេខឥឡូវត្រូវរៀបកាឡាកូនចាព្រោះអឺអ្នកចេញលេខហ្នឹងសិតតែអ្នកយល់ដឹងពីចិត្តសាស្ត្ររបស់អ្នកចាក់ហើយបានគេអាចរៀបប្រព័ន្ធលេខហ្នឹងចេញមកមិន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 ចាលេខចឹងត្រូវដាច់ខាតត្រូវតែចេញបើអត់ចេញទេប្រព័ន្ធហ្នឹង error ប៉ុន្តែគេត្រូវចងទៅលេខហ្នឹងចំនួនប្រហែលថ្ងៃប្រហែលថ្ងៃទៅដើម្បីឲ្យចេញមកណាព្រោះគេស្ទាបស្ទង់ចិត្តមនុស្សដឹងគេដឹងថាមិនអឺអ្នកលេងឆ្នោតគឺចិត្តអឺពូកជ្រោលណាមើលតែចេញអាឆ្នោតកំពុងចេញអីសង្កាលចេញទៀតអីអញ្ចឹងណាអាពងចេញហើយហ្នឹងឲ្យគ្នាចេញមកឲ្យផ្លេតឲ្យឲ្យនេះណាចឹងបានដូចនៅក្រុមហ៊ុនដែលមកធ្លាប់ធ្វើការនៅលោកមុនមួយថ្ងៃចេញ29ដងកូនអូយហើយចេញកន្លះម៉ោងម្ដងកន្លះម៉ោងម្ដងហើយនៅតែចិត្តគាត់គាត់ថាកន្លះម៉ោងនោះដូចយឺតទៀតអញ្ចឹងចង់ចង់មួយវិនាទីចេញម្ដងវិនាទីចេញម្ដងអញ្ចឹងគេដឹងពីចិត្តមនុស្សចាអត់អឺលេងឆ្នោតហ្នឹងចិត្តអត់អត់ធន់ទេអញ្ចឹងបានម៉ែនៅតែចេញតែ2វេហ្នឹងឲ្យធ្វើតម្រុយសម្រាប់កូនកូនតែ2វេហ្នឹងឯងម៉ោង4:30នាទីនិងម៉ោង6:30នាទីឆ្នោតមីងុកចាហើយឆ្នោតមីងុកហ្នឹងម៉ោង4:30នាទីមកចែកជូនកូនកូននៅម៉ោង2:30នាទីម៉ោង6:30នាទីចែកជូនកូនកូននៅម៉ោង4:50នាទីកូនកូនដាក់មេដៃឬពាក្យសំលេខមកឃើញភ្លាមមកផ្ញើឲ្យផ្លេតកូនចាក់ផ្លាច់បានលុយភ្លឹបតែម្ដងហើយកូនកូនឲ្យឃើញវីដេអូមកហើយកុំភ្លេចឡើយជួយ like ជួយ share ម៉ែផងហើយម៉ែមាន channel YouTube ជួយចុច subscribe ចុចរូបកណ្ដឹងហើយចុចជាវឲ្យម៉ែផងណាកូនដើម្បីឲ្យម៉ែសប្បាយចិត្តឲ្យព្រលឹងហោះស៊ីផលិតទៅព្រឹកព្រលឹមណាទៅព្រលឹងជូនពរឲ្យកូនកូនទាំងអស់គ្នាលុយ លោតចូលកង់ទុតទុតទុតគ្រប់កង់ធនាគារពេញសិតទៅលុយក្នុងទូដែកលុយពេញហៀហោក្នុងកតាបក្នុងកាបូបស្ពាយឲ្យសិតទៅលុយមិនថាកូនកំពុងតែរស់ស៊ីវុវីណាធ្វើការញាប់ដៃញាប់ជើងមេដាដៃ100ណាវិលក្បងនៅផ្ទះហ្នឹងឬក៏ថ្ងៃនេះថ្ងៃអាទិត្យផងដើរលេងកំសាន្តក៏ឲ្យលុយលុតចូលកង់ងាយងាយចាយលុយអស់ហើយបើកមើលកង់លុយពេញលើសដើមចាហេងហេងកូនកូន។